Well, ladies and gentlemen, thank you so very បាទ much. សូមជម្រាបសួរអស់លោកលោកស្រីទាំងអស់ខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដែលអស់លោកបានអញ្ជើញចូលរួមពិធីសន្និសីទសារព័ត៌មាននៅរសៀលនេះខ្ញុំមានកិត្តិយសយ៉ាងក្រៃលែងដែលបានធ្វើទស្សនកិច្ចមកបំពេញការងារនៅប្រទេសកម្ពុជាដើម្បីបំពេញបេសកកម្មផ្លូវការលើកដំបូងរបស់ខ្ញុំក្នុងនាមជាអ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាអ្វីដែលគួរឲ្យសោកស្ដាយសម្រាប់ខ្ញុំគឺថាបេសកកម្មលើកទី1រយៈពេល2សប្តាហ៍នេះគឺបានឈានមកដល់ទីបញ្ចប់ទៅហើយក៏ប៉ុន្តែអ្វីដែលល្អនោះគឺថាបេសកកម្មលើកនេះគឺជាទស្សនកិច្ចលើកទី1ក្នុងចំណោមទស្សនកិច្ចជាច្រើនទៀតដែលខ្ញុំបានគ្រោងធ្វើក្នុងការបំពេញអាណត្តិការងាររបស់ខ្ញុំទន្ទឹងរង់ចាំនឹងវិលត្រឡប់មកវិញនាពេលខាងមុខជាកិច្ចចាប់ផ្ដើមខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលកម្ពុជាដែលបានស្វាគមន៍រូបខ្ញុំក្នុងនាមជាអ្នករាយការណ៍ពិសេសខ្ញុំបានទទួលសិទ្ធិចូលទៅតាមពន្ធនាគារទៅជំរុំជនភៀសសឹកនិងតំបន់ព្រំដែនដោយឥតមានការរារាំងអ្វីទាំងអស់ខ្ញុំបានជួបពិភាក្សាជាមួយអ្នកនយោបាយមកពីគណៈបកជំទាស់អ្នកការពារសិទ្ធិមនុស្សសកម្មជនបរិស្ថានតំណាងអង្គការសង្គមស៊ីវិលអ្នកសារព័ត៌មានបុគ្គលិកមនុស្សធម៌និងអ្នកការទូតជំនួបទាំងអស់នេះបានប្រព្រឹត្តទៅដោយសេរីនិងគ្មានការរឹតបន្តឹងអ្វីនោះឡើយមន្ត្រីរដ្ឋាភិបាលបានផ្ដល់ការស្វាគមន៍យ៉ាងកក់ក្ដៅនិងបានផ្ដល់ព័ត៌មាននិងទស្សនវិស័យជាច្រើនជុំវិញស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាខ្ញុំមានសេចក្តីសោមនស្សដែលបានទទួលឱកាសជួបនិងពិភាក្សាការងារជាមួយមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលដោយក្នុងនោះរួមមានទាំងលោកហ៊ុនសែនប្រធានព្រឹទ្ធសភានិងលោកហ៊ុនម៉ាណែតដែលជានាយករដ្ឋមន្ត្រីកម្ពុជាដែរខ្ញុំក៏បានជួបពិភាក្សាជាមួយមន្ត្រីនៃក្រសួងការបរទេសក្រសួងមហាផ្ទៃក្រសួងយុតិធធម៌គណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាគណៈកម្មាធិការប្រឆាំងបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតរដ្ឋបាលខេត្តបន្ទាយមានជ័យនិងឯកឧត្តមរដ្ឋមន្ត្រីសុកស៊ីផាណាថ្នាក់ដឹកនាំនិងមន្ត្រីទាំងអស់នេះសុទ្ធតែបានផ្ដល់បដិសណ្ឋារកិច្ចដ៏កក់ក្ដៅនិងប្រកបដោយខ្លឹមសារបើទោះបីជាយើងមិនបានយល់ស្របគ្នានៅគ្រប់ចំណុចក្តីក៏ប៉ុន្តែរាល់ការផ្ដោះប្ដូរយោបល់នីមួយៗត្រូវបានធ្វើឡើងដោយក្តីគោរពក្នុងស្មារតីស្ថាបនាខ្ញុំរំពឹងថានឹងបានធ្វើការងារជាមួយថ្នាក់ដឹកនាំនិងស្ថាប័នទាំងអស់នេះទៅថ្ងៃខាងមុខទៀតក្នុងអាណត្តិការងារខ្ញុំដើម្បីការពារនិងលើកកម្ពស់សិទ្ធិមនុស្សនៅកម្ពុជាខ្ញុំមកប្រទេសកម្ពុជាគឺដើម្បីស្វែងយល់ស្ថានភាពជាក់ស្ដែងដើម្បីឲ្យរបាយការណ៍របស់ខ្ញុំជូនទៅក្រុមប្រឹក្សាសិទ្ធិមនុស្សអង្គការសហប្រជាជាតិគឺជារបាយការណ៍ផ្អែកលើអង្គហេតុពិតប្រាកដហើយខ្ញុំអាចមានលទ្ធភាពផ្ដល់អនុសាសន៍នឹងការគ្រប់គ្រងដ៏មានសារៈសំខាន់សារៈប្រយោជន៍ជូនដល់អ្នកពាក់ព័ន្ធទាំងអស់ដែលធ្វើការលើបញ្ហានេះរាប់ចាប់តាំងពីអ្នកការពារសិទ្ធិមនុស្សរហូតដល់ក្រសួងស្ថាប័នរដ្ឋាភិបាលផងបាទខ្ញុំសូមផ្អាកបន្តិចសិនប្រហែលជាមកពីភ្លៀងខ្លាំងពេកអាចនឹងពិបាកលើបើសិនជាអស់លោកនៅឮសំឡេងខ្ញុំពេលកំពុងភ្លៀងនេះខ្ញុំអាចបន្តទៅខ្ញុំគេប្រាប់ខ្ញុំថាឲ្យខ្ញុំបន្ថយល្បឿនតិចកុំលឿនឬក៏ញាប់ពេកបាទការគោរពច្បាប់អន្តរជាតិគឺជាសសរស្តម្ភដ៏សំខាន់មួយសម្រាប់ការឆ្លើយតបប្រកបដោយប្រសិទ្ធភាពចំពោះបញ្ហាប្រឈមផ្នែកសិទ្ធិមនុស្សមន្ត្រីរដ្ឋាភិបាលកម្ពុជាផ្ទាល់ក៏បានបញ្ជាក់ប្រាប់ខ្ញុំផងដែរថាការគោរពច្បាប់អន្តរជាតិគឺជាសសរស្តម្ភសម្រាប់ការឈានទៅរកការកសាងសេចក្តីសម្រេចដ៏យុត្តិធម៌មួយចំពោះបញ្ហាជម្លោះព្រំដែនជាមួយនឹងប្រទេសថៃខ្ញុំបានធ្វើដំណើរទៅកាន់ព្រំដែនដើម្បីមើលឲ្យឃើញផ្ទាល់ភ្នែកនៅផលប៉ះពាល់នៃជម្លោះនិងដើម្បីជួបជាមួយនឹងប្រជាពលរដ្ឋរងគ្រោះបន្ទាប់ពីបានជួបពិភាក្សាជាមួយនឹងអភិបាលខេត្តបន្ទាយមានជ័យនិងទទួលបានការបកស្រាយយ៉ាងសប្បុជ្រោយរួចមកខ្ញុំក៏បានទៅទស្សនកិច្ចបំពេញទស្សនកិច្ចនៅជំរំដែលជាលំនៅបណ្ដោះអាសន្នដែលបានរៀបចំសាងសង់ដោយអាជ្ញាធរកម្ពុជាហើយបានសង្កេតមើលសកម្មភាពរបស់កុមារដែលកំពុងឈរតម្រង់ជួរគ្នារងចាំទទួលអាហារពេលព្រឹកពីកម្មវិធីផ្ដល់អាហាររបស់កម្មវិធីស្បៀងអាហារពិភពលោក WFP អ្វីដែលធ្វើឲ្យខ្ញុំរំជួលចិត្តបំផុតនោះគឺខ្ញុំបានជួបសន្ទនាជាមួយជនរងគ្រោះគ្រួសារជនរងគ្រោះដែលបានរៀបរាប់ទាំងទឹកភ្នែកអំពីការបាត់បង់របស់ពួកគាត់នៅក្នុងនោះស្ត្រីជាម្ដាយក៏ជាច្រើនរូបក៏បានរៀបរាប់អំពីស្ថានភាពដ៏គួរឲ្យភ័យរន្ធត់នៅពេលដែលភូមិឋានរបស់ពួកគាត់ត្រូវបានរងការទម្លាក់គ្រាប់បែកនិងអារម្មណ៍ខ្លោចផ្សាពេលឃើញផ្ទះសម្បែងរបស់ខ្លួនត្រូវបានគ្រឿងចាក់ឈូសឆាយបំផ្លាញរៀបដល់ដីប្រជាពលរដ្ឋស៊ីវិលកម្ពុជាប្រមាណ 650,000 នាក់ត្រូវបានភៀសសឹកនៅតាមតំបន់ព្រំដែនកាលពីចុងឆ្នាំកន្លងទៅហើយក្នុងនោះប្រមាណជា
ជាង 20,000 នាក់នៅតែមិនទាន់អាចវិលត្រឡប់ទៅផ្ទះវិញបាននៅឡើយខ្ញុំក៏បាននិយាយជាមួយប្រជាពលរដ្ឋស៊ីវិលហើយពួកគាត់បានប្រាប់ខ្ញុំថាពួកគាត់មិនអាចវិលត្រឡប់ទៅផ្ទះរបស់ខ្លួនវិញបានទេដោយសារតែភូមិនិងទីប្រជុំជននានាដែលពួកគាត់ធ្លាប់រស់នៅគឺមានទាហានថៃកាន់កាប់ខ្ញុំក៏បានធ្វើដំណើរទៅដល់អតីតទីប្រជុំជនជ័យដែនមួយហើយបានមើលឃើញរបាំងនិងលួសបន្លាដែលគេបានដាក់ដើម្បីរារាំងប្រជាពលរដ្ឋរួមទាំងប្រជាជនដែលខ្ញុំបានជួបសន្ទនាជាមួយផងនោះមិនឲ្យវិលត្រឡប់ទៅកាន់ផ្ទះសម្បែងរបស់ពួកគាត់វិញបានខ្ញុំបានឃើញផ្ទះដែលមានស្នាមធ្លុះធ្លាយដោយសារគ្រាប់កាំភ្លើងឃើញឃ្លាំងស្តុកទំនិញដែលបានខូចខាតហើយថែមទាំងបានឃើញគ្រាប់ផ្លោងមិនទាន់ផ្ទុះមួយគ្រាប់នៅក្នុងគំនរសំណង់បែកបាក់ទាំងនោះទៀតផងយោងតាមច្បាប់អន្តរជាតិជនភៀសសឹកដោយសារតែចំនួនប្រដាប់អាវុធមានសិទ្ធិវិលត្រឡប់ទៅកាន់ផ្ទះសម្បែងរបស់ពួកគាត់វិញកិច្ចព្រមព្រៀងបទជប់បាញ់ចុះថ្ងៃទី27ខែធ្នូឆ្នាំ2025រវាងប្រទេសថៃនិងកម្ពុជាបានចែងយ៉ាងច្បាស់ថាប្រជាពលរដ្ឋស៊ីវិលត្រូវតែទទួលបានការអនុញ្ញាតឲ្យវិលត្រឡប់ទៅកាន់ផ្ទះសម្បែងនិងមុខរបរចិញ្ចឹមជីវិតរបស់ពួកគេវិញដោយសុវត្ថិភាពនិងគ្មានការរារាំងហេតុនេះជាការចាំបាច់ណាស់ដែលប្រទេសថៃនិងកម្ពុជាត្រូវធ្វើការរួមគ្នាដើម្បីពន្លឿនការវិលត្រឡប់ទៅផ្ទះវិញជូនប្រជាពលរដ្ឋទាំងនោះពួកគេត្រូវការវិលត្រឡប់ទៅផ្ទះវិញហើយពួកគេស័ក្តិសមនឹងវិលត្រឡប់ទៅផ្ទះរបស់ពួកគេវិញកង្វល់ផ្នែកសិទ្ធិមនុស្សពាក់ព័ន្ធនឹងចំនួននេះគឺមិនមែនមានត្រឹមតែជាការជំលះប្រជាពលរដ្ឋនោះទេប្រជាពលរដ្ឋនៅក្នុងទីតាំងបណ្ដោះអាសន្នបានប្រាប់ខ្ញុំថាពួកគាត់បាត់បង់ការងារនិងទ្រព្យសម្បត្តិហើយកំពុងតែព្រួយបារម្ភយ៉ាងខ្លាំងថាតើត្រូវរកស៊ីចិញ្ចឹមគ្រួសារដោយរបៀបណាពលករចំណាក់ស្រុកកម្ពុជាជាង 900,000 នាក់បានវិលត្រឡប់មកពីប្រទេសថៃវិញជំនាញវិជ្ជាជីវៈរបស់ពួកគេមិនស៊ីគ្នាទៅនឹងតម្រូវការសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជានោះឡើយហើយពលករជាច្រើននៅមិនទាន់មានការងារធ្វើនៅឡើយដែរការបិទច្រកទ្វារព្រំដែនបានធ្វើឲ្យប៉ះពាល់យ៉ាងធ្ងន់ធ្ងរដល់សេដ្ឋកិច្ចកម្ពុជានិងសហគមន៍នៅតាមព្រំដែនដែលពឹងផ្អែកទៅលើការជួញដូរកសិផលនិងទំនិញផ្សេងៗវិស័យអប់រំការថែទាំសុខភាពនិងសេវាផ្សេងៗទៀតនៅតាមបណ្ដោយព្រំដែនបានរងការរំខានយ៉ាងធ្ងន់ធ្ងរខ្ញុំមានឆន្ទៈហើយបានត្រៀមខ្លួនជាស្រេចដើម្បីធ្វើការជាមួយនឹងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលថៃដើម្បីដោះស្រាយបញ្ហាប្រឈមផ្នែកសិទ្ធិមនុស្សពាក់ព័ន្ធទៅនឹងចំនួនទាំងនេះខ្ញុំសូមសង្កត់ធ្ងន់ជាពិសេសថាការដោះស្រាយចំនួននេះឲ្យបានឆាប់រហ័សនិងដោយសន្តិវិធីគឺពិតជាមានសារៈសំខាន់ខ្លាំងណាស់ដើម្បីឲ្យប្រជាពលរដ្ឋអាចវិលត្រឡប់ទៅផ្ទះសម្បែងរបស់ពួកគាត់វិញនិងរស់នៅក្នុងបរិយាកាសដែលមានស្ថិរភាពនិងសុវត្ថិភាពនិងអាចចាប់យកឱកាសសេដ្ឋកិច្ចពាណិជ្ជកម្មតាមព្រំដែនលោកហ៊ុនសែនប្រធានព្រឹទ្ធសភាកម្ពុជានិងមន្ត្រីជាច្រើនរូបទៀតបានគូបញ្ជាក់ប្រាប់ខ្ញុំអំពីសារៈសំខាន់នៃការពឹងផ្អែកលើច្បាប់អន្តរជាតិដើម្បីដោះស្រាយវិបត្តិគឺវិបត្តិនេះខ្ញុំយល់ស្របហើយខ្ញុំក៏ជឿជាក់យ៉ាងមុតមមនិងស្នើឲ្យមានការយកចិត្តទុកដាក់ដូចគ្នានេះផងដែរចំពោះការអនុវត្តច្បាប់អន្តរជាតិដើម្បីដោះស្រាយកង្វល់ផ្នែកសិទ្ធិមនុស្សនៅក្នុងប្រទេសកម្ពុជាផងដែរខ្ញុំបានពិនិត្យមើលព័ត៌មានដែលបានទទួលពីអ្នកការពារសិទ្ធិមនុស្សនិងភាគីដទៃទៀតរួមទាំងក្រុមការងារអង្គការសហប្រជាជាតិទទួលបន្ទុកការឃុំខ្លួនតាមទំនឹងចិត្តទីភ្នាក់ងារអង្គការសហប្រជាជាតិនិងអង្គការសង្គមស៊ីវិលដែលបានបង្ហាញថាមានមនុស្សប្រមាណ100នាក់ជាងដែលកំពុងស្ថិតនៅក្នុងការឃុំខ្លួននៅប្រទេសកម្ពុជាដោយសារតែការប្រើប្រាស់សិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិការជួបប្រជុំគ្នាឬក៏ការបង្កើតសមាគមជាដើមខ្ញុំបានចាប់ផ្ដើមពិនិត្យមើលករណីទាំងនេះហើយបានលើកឡើងនៅកង្វល់អំពីការឃុំខ្លួននិងស្ថានភាពនៃការឃុំខ្លួនបុគ្គលទាំងនេះក្នុងអំឡុងពេលបេសកកម្មរបស់ខ្ញុំនេះខ្ញុំបានជួបជាមួយនឹងជនជាប់ឃុំមួយចំនួននៅក្នុងអំឡុងពេលដែលចុះទស្សនកិច្ចតាមពន្ធនាគារចំនួន4កន្លែងជនជាប់ឃុំទាំងនោះរួមមានសកម្មជនយុវជនសមាជិកគណៈបកប្រឆាំងនិងអ្នកសារព័ត៌មានដែលត្រូវបានផ្ដន្ទាទោសនិងដាក់ពន្ធនាគារដោយសារតែការតស៊ូមតិដើម្បីសហគមន៍ដែលត្រូវបានបណ្ដេញចេញពីដីធ្លីការចងក្រងជាឯកសារអំពីការខូចខាតបរិស្ថាននិងការថ្លែងសារនយោបាយខ្ញុំបានស្ដាប់រឿងរ៉ាវរបស់ពួកគាត់ហើយបានចាប់អារម្មណ៍ខ្ពស់ចំពោះសេចក្តីក្លាហាននិងការបដិញ្ញាចិត្តរបស់ពួកគាត់នៅក្នុងការធ្វើការដើម្បីអនាគតកាន់តែល្អប្រសើរសម្រាប់ប្រទេសមួយនេះពួកគេជាច្រើនមានសេចក្តីក្តុកក្តួលនិងខ្លោចផ្សាដោយសារតែត្រូវព្រាត់ប្រាសប្តីប្រពន្ធកូនតូចៗនិងមនុស្សជាទីស្រឡាញ់របស់ខ្លួនខ្ញុំក៏បានជួបជាមួយអិសរាជជននយោបាយមួយចំនួនរួមមានលោកកម្មសុខានិងលោករងឈុនដែលត្រូវបានដោះលែងឲ្យមានសេរីភាពពីការឃុំខ្លួនក៏ពិតមែនក៏ប៉ុន្តែនៅតែបន្តស្ថិតក្រោមការរឹតបន្តឹងសិទ្ធិនយោបាយមិនខុសពីបុគ្គលផ្សេងទៀតដែរជនជាប់ឃុំមួយចំនួនដែលខ្ញុំបានជួបសន្ទនាជាមួយបានប្រាប់ខ្ញុំថាអាជ្ញាធរឬអន្តរការីបាន
ស្នើផ្ដល់ការលើកលែងទោសជាធ្នូនឹងការសុំទោសនិងការចោះចូលជាមួយគណៈបកកណ្ដាលអំណាចមានការរាយការណ៍ថាជនជាប់ឃុំរាប់សិបនាក់ត្រូវបានដោះលែងក្រោមការព្រមព្រៀងបែបនេះជាហេតុធ្វើឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិនិងក្នុងការបង្កើតសមាគមរបស់ពួកគាត់ព្រមទាំងសមត្ថភាពរបស់ពួកគាត់នៅក្នុងការបន្តការងារតស៊ូមតិមន្ត្រីកម្ពុជាមួយចំនួនរួមទាំងនាយករដ្ឋមន្ត្រីនិងលោកហ៊ុនម៉ាណែតនិងលោកហ៊ុនសែនផងបានការពារចំហនៅក្នុងការឃុំខ្លួនបុគ្គលដែលខ្ញុំបានលើកឡើងខាងដើមដោយបានថ្លែងថាអ្នកទាំងនោះត្រូវបានជំនុំជម្រះនិងផ្ដន្ទាទោសយ៉ាងទៅតាមច្បាប់កម្ពុជាព្រមទាំងបានគូបញ្ជាក់អំពីកង្វល់អំពីសន្តិសុខជាតិនិងការគំរាមកំហែងផ្សេងទៀតចំពោះរដ្ឋាភិបាលនិងសង្គមកម្ពុជាមន្ត្រីទាំងអស់ដែលបានស្ដាប់ការលើកឡើងរបស់ខ្ញុំស្ដីពីកង្វល់ទាំងនេះបានយល់ព្រមធ្វើការជាមួយខ្ញុំស្របពេលដែលខ្ញុំបន្តពិនិត្យមើលករណីទាំងនេះបន្ថែមទៀតខ្ញុំទន្ទឹងរង់ចាំការបន្តកិច្ចសហប្រតិបត្តិការបន្ថែមទៀតលើបញ្ហានេះគឺគ្មាននរណាម្នាក់គួរត្រូវបានជាប់ពន្ធនាគារដោយសារតែអនុវត្តសិទ្ធិមនុស្សជាមូលដ្ឋានរបស់ពួកគេឡើយមេដឹកនាំនយោបាយនិងគណៈបកជំទាស់មិនគួរមានការភ័យខ្លាចនៅក្នុងការចូលរួមសកម្មភាពនយោបាយដោយសន្តិភាពនោះទេច្បាប់កម្ពុជាគួរតែស្របគ្នាជាមួយនឹងច្បាប់សិទ្ធិមនុស្សអន្តរជាតិដែរការធ្វើឲ្យសម្រេចបាននៅគោលការណ៍ទាំងអស់នេះនៅកម្ពុជានឹងជាអាទិភាពខ្ពស់បំផុតរបស់ខ្ញុំក្នុងនាមជាអ្នករាយការណ៍ពិសេសខ្ញុំរងចាំធ្វើការងារនេះជាមួយរដ្ឋាភិបាលកម្ពុជាដើម្បីសម្រេចគោលបំណងនេះប្រទេសកម្ពុជាបានផ្ដល់សច្ចាប័នលើលិខិតទុប្បករសិទ្ធិមនុស្សសំខាន់ៗរួមទាំងសន្ធិសញ្ញាសិទ្ធិមនុស្សជាសកលចំនួន8ក្នុងចំណោមសន្ធិសញ្ញាទាំង9ដូចជាលក្ខន្តិកៈទីក្រុងរ៉ូមរបស់តុលាការព្រហ្មទណ្ឌអន្តរជាតិនិងអនុសញ្ញាអង្គការសហប្រជាជាតិស្តីពីជនភៀសខ្លួនកម្ពុជាក៏បានចូលរួមយ៉ាងសកម្មនៅក្នុងស្មារតីស្ថាបនានៅក្នុងការពិនិត្យឡើងវិញតាមការកំណត់ជាសកលឬ UPR របស់ក្រុមប្រឹក្សាសិទ្ធិមនុស្សក្នុងអំឡុងពេលនៃការពិនិត្យឡើងវិញជុំទី4របស់កម្ពុជាដែលបានបិទបញ្ចប់កាលពី2ឆ្នាំមុនរដ្ឋាភិបាលបានទទួលយកប្រមាណ 84% នៃអនុសាសន៍ដែលបានលើកឡើងកម្ពុជាក៏តែងតែដាក់របាយការណ៍និងសហការជាទៀងទាត់ជាមួយនឹងការពិនិត្យឡើងវិញដោយគណៈកម្មាធិការសន្ធិសញ្ញាសិទ្ធិមនុស្សនេះផងដែរការបដិញ្ញាទាំងនេះគឺជាមូលដ្ឋានគ្រឹះយ៉ាងរឹងមាំសម្រាប់អាណត្តិការងាររបស់ខ្ញុំនៅក្នុងវិស័យផ្សេងៗដែលខ្ញុំសង្ឃឹមថានឹងធ្វើការជាមួយនឹងរដ្ឋាភិបាលកម្ពុជាក្នុងការបំពេញកាតព្វកិច្ចសិទ្ធិមនុស្សរបស់ខ្លួនខ្ញុំនឹងពិនិត្យមើលក្របខ័ណ្ឌច្បាប់របស់កម្ពុជាឲ្យកាន់តែស៊ីជម្រៅក្នុងរបាយការណ៍ជាលិលាអក្សរដែលខ្ញុំនឹងដាក់ជូនទៅក្រុមប្រឹក្សាសិទ្ធិមនុស្សនាពេលខាងមុខច្បាប់ជាច្រើនរួមទាំងបទបញ្ញត្តិមួយចំនួននៅក្នុងក្រមព្រហ្មទណ្ឌដែលត្រូវបានប្រើប្រាស់ដើម្បីចាប់សកម្មជនជំទាស់អ្នកការពារសិទ្ធិមនុស្សនិងអ្នកសារព័ត៌មានដាក់ពន្ធនាគារព្រមទាំងច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលគឺមិនស្របគ្នាជាមួយនឹងច្បាប់សិទ្ធិមនុស្សអន្តរជាតិនោះឡើយជាការគួរឲ្យសរសើរប្រទេសកម្ពុជាបានទទួលយកអនុសាសន៍ជាច្រើនដែលបានលើកឡើងនៅក្នុងអំឡុងដំណើរការ UPR ដើម្បីពិនិត្យឡើងវិញនិងធ្វើកែតម្រង់និងធ្វើកំណែតម្រង់ច្បាប់ទាំងនេះនិងច្បាប់ផ្សេងទៀតដោយដែលខ្ញុំបានបញ្ជាក់ជូនមន្ត្រីកម្ពុជារួចហើយខ្ញុំត្រៀមខ្លួនជាស្រេចដើម្បីជួយដល់កិច្ចការខិតខំប្រឹងប្រែងទាំងនេះមន្ត្រីរដ្ឋាភិបាលជាច្រើនមន្ត្រីរដ្ឋាភិបាលជាច្រើនដែលខ្ញុំបានជួបបានទទួលស្គាល់ពីភាពចង្អៀតណែនយ៉ាងខ្លាំងនៅតាមពន្ធនាគារកម្ពុជាដែលបានបង្ហាញច្បាស់នៅពេលដែលខ្ញុំទៅទស្សនកិច្ចនៅក្នុងពន្ធនាគារនោះប្រធានពន្ធនាគារបានប្រាប់ខ្ញុំថាពន្ធនាគាររបស់ពួកគាត់លើសសមត្ថភាពយ៉ាងច្រើនហើយចំនួនជនជាប់ឃុំកំពុងតែបន្តកើនឡើងប្រធានពន្ធនាគារម្នាក់បាននិយាយថាពន្ធនាគារមិនបានទទួលការផ្គត់ផ្គង់ថ្នាំពេទ្យគ្រប់គ្រាន់ទេជនជាប់ឃុំបានប្រាប់ខ្ញុំថាពួកគេមិនមានកន្លែងគ្រប់គ្រាន់ដើម្បីគេងយ៉ាងស្រួលនោះទេហើយជំងឺសើស្បែកកើតមាននៅទូទៅលើដោយសារតែភាពចង្អៀតណែននេះខ្ញុំក៏មានសេចក្តីរីករាយដែលអាជ្ញាធរមើលឃើញភាពធ្ងន់ធ្ងរនៃស្ថានភាពហើយបានទទួលការលើកទឹកចិត្តស្ដីពីការពិភាក្សាជាមួយក្រសួងយុតិធធម៌អំពីវិធានការដែលកំពុងតែពិចារណាដើម្បីកាត់បន្ថយភាពចង្អៀតណែននេះការពីព្រឹកមិញក្រសួងការបរទេសបានប្រាប់ខ្ញុំថាមានការបដិញ្ញាចិត្តពីថ្នាក់ដឹកនាំកម្ពុជារដ្ឋាភិបាលក្នុងការដោះស្រាយបញ្ហានេះក្នុងអំឡុងពេលទស្សនកិច្ចរបស់ខ្ញុំមនុស្សជាច្រើនរួមទាំងមន្ត្រីរដ្ឋាភិបាលបុគ្គលិកមនុស្សធម៌តំណាងអង្គការសង្គមស៊ីវិលនិងភាគីផ្សេងទៀតបានលើកឡើងអំពីកំណើនសេដ្ឋកិច្ចនិងការអភិវឌ្ឍគួរជាទីកត់សម្គាល់ដែលកម្ពុជាទទួលបានចាប់តាំងតែពីបានចាក់ផុតពីភាពភ័យរន្ធត់នៃសង្គ្រាមនិងការប្រែប្រួលនយោបាយពិតមែនហើយនៅក្នុងរយៈពេល3ទសវត្សរ៍កន្លះ
ចាប់តាំងពីមានការចុះហត្ថលេខាលើកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីប្រទេសកម្ពុជាបានកែលម្អលក្ខខណ្ឌសេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋកម្ពុជារាប់លានអ្នកអត្រាភាពក្រីក្រត្រូវបានកាត់បន្ថយប្រមាណជាពាក់កណ្ដាលនៅចន្លោះឆ្នាំ2009និង2019អាយុកាលរំពឹងរស់នៅដែលបានកើនឡើងចំនួន15ឆ្នាំនៅចន្លោះឆ្នាំ1990ដល់ឆ្នាំ2023អត្រាស្លាប់របស់កុមារអាយុក្រោម5ឆ្នាំក៏បានធ្លាក់ចុះ75%នៅក្នុងរយៈពេល2ទសវត្សរ៍អត្រាចុះឈ្មោះចូលរៀននិងការបញ្ចប់ការសិក្សាអត្រាចាក់វ៉ាក់សាំងនិងការទទួលបានអគ្គិសនីទឹកស្អាតនិងអនាម័យបានកើនឡើងយ៉ាងខ្លាំងកម្ពុជាគ្រោងនឹងចាក់ចេញពីស្ថានភាពប្រទេសអភិវឌ្ឍតិចតួចនៅឆ្នាំ2029 have increased dramatically. Cambodia is scheduled to នេះមិនមែនមានន័យថាប្រទេសកម្ពុជាមិនកំពុងជួបប្រទះបញ្ហាប្រឈមធ្ងន់ធ្ងរនោះទេខ្ញុំបានឮជាញឹកញាប់អំពីកម្រិតបំណុលខ្ពស់នៃគ្រួសារកម្ពុជាជាច្រើនដែលគំរាមកំហែងដល់សុខុមាលភាពរបស់ពួកគាត់និងធ្វើឲ្យហានិភ័យនៃការកេងប្រវ័ញ្ចមានការកើនឡើងចំនួនជាមួយប្រទេសថៃនិងវិបត្តិបញ្ហាឆបបោកតាមប្រព័ន្ធបច្ចេកវិទ្យាក៏បានរួមចំណែកធ្វើឲ្យមានការថយចុះផ្នែកសេដ្ឋកិច្ចផងដែរខ្ញុំសោកស្ដាយដែលខ្ញុំមិនអាចស្វែងយល់បន្ថែមអំពីបញ្ហាទាំងនេះនៅក្នុងអំឡុងពេលធ្វើដំណើរទស្សនកិច្ចរបស់ខ្ញុំលើកនេះក៏ប៉ុន្តែខ្ញុំទន្ទឹងរង់ចាំការពិនិត្យបន្ថែមទៀតអំពីជោគជ័យនិងបញ្ហាប្រឈមរបស់កម្ពុជាពាក់ព័ន្ធនឹងសិទ្ធិសេដ្ឋកិច្ចនិងសង្គមគិច្ចនិងវប្បធម៌ប្រទេសកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសង្កាត់នៅឆ្នាំក្រោយនិងការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រនៅឆ្នាំបន្ទាប់ជាមួយនឹងការបោះឆ្នោតនាពេលខាងមុខរដ្ឋាភិបាលបានមានឱកាសនៅក្នុងការបង្កើតបរិយាកាសនយោបាយឲ្យកាន់តែបើកទូលាយកត្តាសំខាន់នៅក្នុងការក្តាប់ឱកាសទាំងនេះគឺការគោរពសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិការជួបជុំនិងការបង្កើតសមាគមខ្ញុំបានជួបពិភាក្សាជាមួយថ្នាក់ដឹកនាំនៃគណៈបកជំទាស់ចំនួន3ព្រមទាំងថ្នាក់ដឹកនាំគណៈបកនយោបាយលេចធ្លោមួយចំនួនទៀតដែលត្រូវបានហាមឃាត់មិនឲ្យធ្វើសកម្មភាពនយោបាយពួកគេទាំងអស់បានសម្ដែងនូវការបដិញ្ញាចិត្តយ៉ាងជ្រាលជ្រៅចំពោះលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងសេរីភាពជាមូលដ្ឋាននិងបរិយាកាសនយោបាយបើកទូលាយទោះជាយ៉ាងនេះក៏ដោយគណៈបកនិងថ្នាក់ដឹកនាំនយោបាយទាំងនេះក៏បានរៀបរាប់ពីបទពិសោធន៍នៃការយាយីនិងការរារាំងផ្នែកនយោបាយគណៈបកជំទាស់ទាំងអស់ដែលខ្ញុំបានជួបសន្ទនាជាមួយបានរងផលប៉ះពាល់ឬក៏រងការប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយសារតែការចាប់ខ្លួនថ្នាក់ដឹកនាំគណៈបកនិងសមាជិកគណៈបកព្រមទាំងការរដ្ឋបិទលើសកម្មភាពនយោបាយពួកគាត់បានប្រាប់ខ្ញុំអំពីរបៀបដែលច្បាប់បោះឆ្នោតត្រូវបានអនុវត្តតាមតែអំពើចិត្តនិងក្នុងន័យផ្ដន្ទាទោសគណៈបកជំទាស់ជាឧទាហរណ៍ខ្ញុំបានដឹងថាការលុបឈ្មោះបេក្ខភាពណាម្នាក់ចេញត្រូវបានប្រើប្រាស់ជាញឹកញាប់ដើម្បីបដិសេធបញ្ជីឈ្មោះបេក្ខភាពទាំងមូលរបស់គណៈបកជំទាស់សម្រាប់មណ្ឌលបោះឆ្នោតមួយខ្ញុំក៏បានឮម្ដងហើយម្ដងទៀតថាប្រជាពលរដ្ឋត្រូវបានបដិសេធនៅក្នុងការទទួលបានការឧបត្ថម្ភពីកម្មវិធីប័ណ្ណក្រីក្ររបស់រដ្ឋាភិបាលប្រសិនបើពួកគេគាំទ្រគណៈបកជំទាស់មានការលើកឡើងផងដែរថាគ្រាន់តែការលើកស្លាកគណៈបកជំទាស់នៅមុខផ្ទះក៏អាចបណ្ដាលឲ្យមានការលំបាកនៅក្នុងការទទួលបានសេវាសាធារណៈពីរដ្ឋបាលមូលដ្ឋានផងដែរសមាជិកគណៈបកជំទាស់ក៏បានប្រាប់ខ្ញុំអំពីការដែលពួកគេត្រូវរក្សាភាពស្ងប់ស្ងៀមការរដ្ឋបិទខ្លួនឯងនៅក្នុងការបញ្ចេញមតិជាពិសេសនៅពេលនិយាយអំពីបញ្ហារសើបដូចជាបញ្ហាព្រំដែនគឺចំនួនព្រំដែននិងបទល្មើសឆបោកតាមប្រព័ន្ធបច្ចេកវិទ្យាជាដើមដោយសារតែហានិភ័យរងការចោទប្រកាន់បទល្មើសព្រំប្រទានចំពោះការបញ្ចេញមតិរបស់ពួកគេអ្នកសារព័ត៌មានក៏បានប្រាប់ខ្ញុំថាពួកគេត្រូវកែសម្រួលរបាយការណ៍របស់ខ្លួនគឺការរាយការណ៍ព័ត៌មានរបស់ខ្លួនលើបញ្ហានយោបាយដើម្បីជៀសកុំឲ្យคล้ายជាមុខសញ្ញាខ្ញុំមានការកង្វល់អំពីលំហនៃការចូលរួមរបស់ស្ត្រីនៅក្នុងដំណើរការនយោបាយនៅកម្ពុជាដែលនៅមានកម្រិតជាខ្លាំងខ្ញុំបានដឹងថាមានតែស្ត្រីត្រឹមតែ 19% ប៉ុណ្ណោះជាសមាជិកព្រឹទ្ធសភានិង 14% ជាសមាជិករដ្ឋសភាគួរឲ្យសោកស្ដាយមានស្ត្រីតិចតួចណាស់ដែលមានវត្តមានក្នុងជំនួបជាមួយខ្ញុំជាមួយនឹងមន្ត្រីរដ្ឋាភិបាលនិងគណៈបកជំទាស់ខ្ញុំមានការបដិញ្ញាចិត្តយ៉ាងមុតមមនៅក្នុងការធ្វើការជាមួយនឹងអាជ្ញាធរកម្ពុជាឆ្ពោះទៅរកការបោះឆ្នោតដែលសេរីត្រឹមត្រូវនិងយុត្តិធម៌ដែលស្របតាមកាតព្វកិច្ចសិទ្ធិមនុស្សរបស់ប្រទេសកម្ពុជាការរីកសាយភាយនៃបណ្ដាញអក្រិតកម្មឆ្លងដែនឬអនឡាញនៅក្នុងប្រទេសកម្ពុជាគឺជាបញ្ហាប្រឈមមួយក្នុងចំណោមបញ្ហាប្រឈមសិទ្ធិមនុស្សដ៏ធំបំផុតដែលប្រទេសកម្ពុជាកំពុងតែប្រឈមក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះបណ្ដាញទាំងនេះបានប្រើប្រាស់កម្លាំងការងារដោយបង្ខំរបស់ជនរងគ្រោះដែលត្រូវគេជួញដូរមកពីជុំវិញពិភពលោកដើម្បីប្រព្រឹត្តការឆបោកតាមអនឡាញដែលរកចំណូលដោយខុសច្បាប់រាប់ពាន់លានដុល្លារ
ជាការលំបាកនៅក្នុងការកំណត់ឲ្យបានច្បាស់លាស់អំពីទំហំនៃប្រតិបត្តិការឆបបោកអនឡាញនៅប្រទេសកម្ពុជារបាយការណ៍ដែលអាចទុកចិត្តបានចង្អុលថាមានមនុស្ស100,000 នាក់ឬច្រើនជាងនេះត្រូវបានគេជួញដូរមកប្រទេសកម្ពុជាហើយត្រូវបានបង្ខំឲ្យប្រព្រឹត្តការឆបបោកអនឡាញមន្ត្រីរដ្ឋាភិបាលបានប្រាប់ខ្ញុំថាមនុស្សប្រហែលជា300,000 នាក់បានពាក់ព័ន្ធទៅនឹងប្រតិបត្តិការឆបោកនេះបានស្ម័គ្រចិត្តចាក់ចេញពីប្រទេសកម្ពុជាអ្នកធ្វើការដែលត្រូវគេជួញដូរទាំងនោះត្រូវជាប់នៅក្នុងអគារទីតាំងឆបោកធំៗដែលជារឿយៗស្ថិតនៅក្នុងកាស៊ីណូសន្តាគារឬក៏រមណីយដ្ឋានផ្សេងអគារទីតាំងឆបោកច្រើនតែមានភាពស្រដៀងគ្នានឹងពន្ធនាគារដែលមានបង្អួចដាក់ចម្រឹងដែកមានរបងខ្ពស់ដែលមានរីបន្លាលួសពីលើនិងច្រកទ្វារចេញចូលដែលការពារដោយឆ្មាំប្រដាប់អាវុធយ៉ាងតឹងរ៉ឹងប្រតិបត្តិការឆបោកទាំងនេះប្រើប្រាស់អំពើទរណកម្មការឃុំខ្លួនឯកាការបង្អត់អាហារព្រមទាំងការដាក់ទណ្ឌកម្មនិងការបង្ខិតបង្ខំក្នុងទម្រង់ផ្សេងទៀតដើម្បីបង្ខំឲ្យជនដែលត្រូវគេជួញដូរទាំងនោះធ្វើតាមនិងធ្វើយ៉ាងណាឲ្យសម្រេចតាមគោលដៅដែលបានកំណត់អំពើហិង្សាផ្លូវភេទការសម្លាប់និងក៏ត្រូវបានរាយការណ៍ថាមានការឡើងដែរក្នុងអំឡុងពេលបេសកកម្មរបស់ខ្ញុំបាននិយាយជាមួយជនរងគ្រោះនៃការជួញដូរដែលពួកគេបានប្រាប់ខ្ញុំអំពីរបៀបដែលគេត្រូវបានលបួងយកមកប្រទេសកម្ពុជាតាមរយៈការសន្យាថានឹងទទួលបានការងារដែលមានប្រាក់ខែល្អក្នុងផ្នែករដ្ឋបាលឬសេវាអតិថិជនមិនយូរប៉ុន្មានពួកគាត់ក៏បានដឹងថាការសន្យានេះគឺជាល្បិចកលនោះទេហើយបានដឹងថាពួកគេកំពុងតែត្រូវបានបង្ខាំងនៅកន្លែងដែលគេពិពណ៌នាថាមានស្ថានភាពដូចជាពន្ធនាគារមធ្យោបាយតែមួយគត់ដើម្បីចាក់ចេញបានគឺត្រូវរកវិធីដើម្បីចេញដោយខ្លួនឯងជនរងគ្រោះម្នាក់បានរៀបរាប់អំពីការរស់នៅក្នុងឋាននរកនៃអំពើហិង្សានិងការធ្វើទរណកម្មដ៏សាហាវកើតមានឡើងនៅពេលដែលគាត់សុំត្រឡប់ទៅផ្ទះវិញនៅក្នុងគ្រាដ៏សែនលំបាកដ៏យ៉ាងខ្លាំងនេះស្រាប់តែទ្វារនៃបរិវេណទីតាំងឆបោកនេះបានបើកភ្លាមហើយឆ្មាំទ្វារក៏បានរត់ចេញពួកគេក៏មានសេរីភាពក៏ប៉ុន្តែបន្ទាប់មកត្រូវជួបបញ្ហាប្រឈមនៃការរស់រានដោយគ្មានលុយនិងគ្មានលិខិតឆ្លងដែនមន្ត្រីជាន់ខ្ពស់កម្ពុជាមានការជាប់ពាក់ព័ន្ធទៅនឹងប្រតិបត្តិការឆបោកតាមអនឡាញទាំងនេះដោយរួមមានទាំងការដាក់ទណ្ឌកម្មពីសហរដ្ឋអាមេរិកដែរក្នុងឆ្នាំកន្លងទៅនេះរដ្ឋាភិបាលកម្ពុជាបានចាត់វិធានការសំខាន់មួយចំនួនដើម្បីបង្ក្រាបឧស្សាហកម្មឆបោកអនឡាញក្រោមការសម្របសម្រួលរបស់គណៈកម្មការប្រយុទ្ធប្រឆាំងនឹងការឆបោកតាមអនឡាញដែលដឹកនាំដោយនាយករដ្ឋមន្ត្រីប្រធានលេខាធិការដ្ឋាននៃគណៈកម្មាធិការនេះបានប្រាប់ខ្ញុំថាអាជ្ញាធរបានកំណត់គោលដៅនឹងបិទទីតាំងឆបោកជាង600កន្លែងនិងថាប្រតិបត្តិការឆបោកប្រមាណ 3,000 នាក់ប្រតិបត្តិការឆបោក 3,000 នាក់ជាងឬក៏ប្រមាណកំពុងតែប្រឈមមុខទៅនឹងនីតិវិធីព្រហ្មទណ្ឌអាជ្ញាធរក៏បានរាយការណ៍ថាបានដកហូតអាជ្ញាប័ណ្ណឬក៏ផ្អាកអាជ្ញាប័ណ្ណកាស៊ីណូចំនួន29កន្លែងរដ្ឋាភិបាលបានចាប់ខ្លួននិងធ្វើបច្ឆាប័ណ្ណមេដឹកនាំលេចធ្លោនៃបណ្ដាញឆបោកទៅកាន់ប្រទេសចិនសកម្មភាពរបស់រដ្ឋាភិបាលនាឆ្នាំកន្លងមកនេះបានបង្អាក់ដល់ដល់បណ្ដាញឆបោកតាមអនឡាញនៅក្នុងប្រទេសកម្ពុជាយ៉ាងធ្ងន់ធ្ងរបើទោះបីជាយ៉ាងនេះក្តីអ្នកស្រាវជ្រាវមន្ត្រីរដ្ឋាភិបាលនិងភាគីដទៃទៀតបានប្រាប់ខ្ញុំថាបណ្ដាញឆបោកអនឡាញនេះនៅតែបន្តប្រតិបត្តិការនៅក្នុងប្រទេសកម្ពុជាដោយក្នុងករណីខ្លះពួកគេបានផ្លាស់ប្ដូរទីតាំងនិងរបៀបប្រតិបត្តិការមានអ្នកខ្លះប្រាប់ខ្ញុំថាអំពើពុករលួយបានធ្វើឲ្យប៉ះពាល់ដល់សកម្មភាពអនុវត្តច្បាប់ដោយប្រតិបត្តិការឆបោកតែងតែបានទទួលដំណឹងជាមុនពេលមានការឆ្មក់ចូលបង្ក្រាបនៅក្នុងកិច្ចប្រជុំរបស់ខ្ញុំជាមួយនឹងជាមួយមន្ត្រីរដ្ឋាភិបាលខ្ញុំបានលើកឡើងអំពីកង្វល់ចម្បងចំនួន2ទី1ខ្ញុំបានសួរថាហេតុអីបានជារដ្ឋាភិបាលមិនចាត់វិធានការទៅលើមន្ត្រីជាន់ខ្ពស់កម្ពុជានិងបុគ្គលមានអំណាចដទៃទៀតដែលត្រូវបានជឿជាក់ថាមានជាប់ពាក់ព័ន្ធទៅនឹងប្រតិបត្តិការឆបោកតាមអនឡាញនៅក្នុងពេលដែលមានការបង្ក្រាបជាបន្តបន្ទាប់នេះនាយករដ្ឋមន្ត្រីខ្មែរបានលើកឡើងអំពីវិធានការដែលបានចាត់ឡើងទៅលើមន្ត្រីជាន់ខ្ពស់មួយចំនួនស្របពេលដែលសង្កត់ធ្ងន់ទៅលើសិទ្ធិទទួលបានដំណើរការត្រឹមត្រូវសម្រាប់អ្នកដែលពាក់ព័ន្ធនឹងសកម្មភាពឧក្រិដ្ឋកម្មទាំងនេះគាត់ក៏បានរំលឹកឡើងថាការដាក់ទណ្ឌកម្មពីបរទេសមិនគួរជាការកំណត់អំពីការអនុវត្តនៃដំណើរការច្បាប់របស់កម្ពុជាទេខ្ញុំបានសង្កត់ធ្ងន់ថាដើម្បីលុបបំបាត់ឧស្សាហកម្មឆបោកតាមអនឡាញឲ្យដល់ឫសគល់នោះគឺរដ្ឋាភិបាលចាំបាច់ត្រូវតែដោះស្រាយបញ្ហាចម្បងអំពីចំណងព្រហ្មទណ្ឌដែលតាក់ទងទៅនឹងអិសរជនធុរកិច្ចនិងនយោបាយទី2ខ្ញុំក៏បានសម្ដែងការព្រួយបារម្ភអំពីស្ថានភាពលំបាកខ្លាំងរបស់ជនដែលត្រូវបានដោះលែងចេញពីទីតាំងឆបោកទាំងនោះមន្ត្រីរដ្ឋាភិបាលមួយចំនួនបានប្រាប់ខ្ញុំថាអាជ្ញាធរកំពុងតែពិនិត្យអ្នកដែលត្រូវបានដោះលែងចេញពីទីតាំងឆបោកទាំងនោះដើម្បីកំណត់អត្តសញ្ញាណជនរងគ្រោះនៃការ
ជួញដូរមនុស្សហើយរដ្ឋាភិបាលកំពុងតែផ្ដល់អាហារចម្រោកនិងការគាំទ្រដល់បុគ្គលទាំងនេះដែរក៏ប៉ុន្តែទោះជាយ៉ាងនេះក្តីភាគីផ្សេងទៀតរួមទាំងនាយករដ្ឋមន្ត្រីបានបង្ហាញថាប្រទេសកម្ពុជានៅខ្វះសមត្ថភាពនៅក្នុងការពិនិត្យអ្នកដែលត្រូវបានដោះលែងចេញពីទីតាំងឆបោកទាំងនោះហើយផ្ដោតសំខាន់ទៅលើការបញ្ជូនពួកគេត្រឡប់ទៅប្រទេសកំណើតខ្លួនវិញតែប៉ុណ្ណោះតាមពិតទៅការសន្ទនារបស់ខ្ញុំជាមួយអ្នកជំនាញនិងអ្នកធ្វើការផ្នែកមនុស្សធម៌បង្ហាញថាជាចម្បងរដ្ឋាភិបាលបានចាត់ទុកអ្នកដែលត្រូវបានដោះលែងទាំងនោះជាជនអន្តោប្រវេសន៍ខុសច្បាប់អង្គការមិនមែនរដ្ឋាភិបាលនិងភ្នាក់ងារមនុស្សធម៌នឹងមានធនធានគ្រប់មិនមានធនធានគ្រប់គ្រាន់សម្រាប់ផ្ដល់សេវាដល់ជនរងគ្រោះទាំងនេះនោះទេបុគ្គលដែលត្រូវបានដោះលែងចេញពីទីតាំងឆបោកទាំងនោះក៏ពេលខ្លះត្រូវបានរដ្ឋាភិបាលរបស់ពួកគេបោះបង់ពួកគេចោលដែរហើយរដ្ឋាភិបាលមួយចំនួនក៏ខកខានមិនបានផ្ដល់ជំនួយឬកំណត់អត្តសញ្ញាណជនរងគ្រោះនៃការជួញដូរដែរខ្ញុំមានការព្រួយបារម្ភថាអាចមានជនរងគ្រោះនៃការជួញដូររាប់ពាន់នាក់នៅក្នុងប្រទេសកម្ពុជាដែលកំពុងស្ថិតក្នុងស្ថានភាពលំបាកអស់សង្ឃឹមហើយទទួលបានការគាំទ្រតិចតួចឬក៏គ្មានការគាំទ្រពីរដ្ឋាភិបាលកម្ពុជាពីរដ្ឋាភិបាលប្រទេសកំណើតរបស់ពួកគេឬក៏ពីភ្នាក់ងារមនុស្សធម៌ខ្ញុំពិតជាមានកិត្តិយសយ៉ាងខ្លាំងដែលបានជួបជាមួយសមាជិកអង្គការសង្គមស៊ីវិលកម្ពុជាដែលតំណាងឲ្យសហគមន៍ជាច្រើនប្រភេទផ្សេងៗគ្នានិងដែលកំពុងធ្វើការលើបញ្ហាសិទ្ធិមនុស្សជាច្រើនបើទោះបីជាខ្ញុំមិនអាចរៀបរាប់លម្អិតអំពីកង្វល់និងអនុសាសន៍ដែលពួកគេបានចែករំលែកជាមួយខ្ញុំឲ្យអស់ក៏ដោយក៏មានលំអានទំនោរសំខាន់មួយចំនួនមានលេចឡើងចេញពីកិច្ចប្រជុំរបស់ខ្ញុំជាមួយនឹងអង្គការសង្គមស៊ីវិលទាំងនោះដែរទីមួយពួកគេបានសម្ដែងក្តីបារម្ភជាប់ជានិច្ចអំពីលក្ខខណ្ឌតម្រូវការចុះបញ្ជីនិងការដាក់របាយការណ៍ជាពិសេសក្រោមច្បាប់ស្តីពីសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលព្រមទាំងច្បាប់និយត្តកម្មទាំងឡាយដែលគ្រប់គ្រងទៅលើសហជីពការងារនិងប្រព័ន្ធផ្សព្វផ្សាយទី2តំណាងអង្គការសង្គមស៊ីវិលជាច្រើនមានបំណងប្រថាននៅក្នុងការទទួលបានការបង្កលក្ខណៈងាយស្រួលនៅក្នុងការតាក់ទងនិងក្នុងការសន្ទនាជាមួយនឹងមន្ត្រីរដ្ឋាភិបាលឲ្យបានកាន់តែច្រើននិងសម្រាប់ការពិគ្រោះយោបល់ពេញលេញអំពីវិធានការច្បាប់និងគោលនយោបាយស្របពេលជាមួយគ្នានេះដែរខ្ញុំបានលើកឧទាហរណ៍មួយចំនួនអំពីកិច្ចសហការវិជ្ជមានរវាងភ្នាក់ងាររដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលទាំងនោះខ្ញុំក៏បានឮការត្អូញត្អែដែរថាសកម្មភាពពីគ្រោះយោបល់ពេលខ្លះគ្រាន់តែជាការរៀបចំឲ្យទៅបានគ្រប់តែកិច្ចទេគ្រាន់ឲ្យតែបង្គ្រប់កិច្ចនឹងគឺជាការប្រស្រ័យតាក់ទងផ្ដល់ព័ត៌មានមួយច្រកជាងការសន្ទនាពិតប្រាកដតំណាងមួយចំនួនបានលើកឡើងអំពីតម្រូវការឲ្យមានវេទិកាមួយដែលពួកគេអាចលើកឡើងអំពីក្តីកង្វល់របស់ពួកគេទៅកាន់អាជ្ញាធរពាក់ព័ន្ធដែលសមស្របតាមក្តីកង្វល់របស់ពួកគាត់ខ្ញុំក៏បានឮអំពីសហគមន៍អ្នកស្រឡាញ់ភេទដូចគ្នាអំពីការប្រឈមនឹងការរើសអើងនិងការប្រមាថមាក់ងាយក៏ប៉ុន្តែខ្ញុំក៏បានឮអំពីការកើនឡើងនៃការយល់ដឹងនិងការទទួលយកពីសាធារណជនកាន់តែខ្លាំងឡើងដែរនៅក្នុងកិច្ចប្រជុំជាមួយគណៈកម្មាធិការសិទ្ធិមនុស្សកម្ពុជាខ្ញុំបានផ្ដល់ការគាំទ្ររបស់ខ្ញុំក្នុងការឈ្មោះទៅទទួលបានសមភាពច្បាប់អាពាហ៍ពិពាហ៍ដែលសមស្របតាមការបដិញ្ញាចិត្តរបស់កម្ពុជាក្នុងយន្តការត្រួតពិនិត្យឡើងវិញជាសកលតាមការកំណត់ក្រមស្ត្រីបានសង្កត់ធ្ងន់ទៅលើតម្រូវការនៅក្នុងការពង្រឹងច្បាប់ស្តីពីអំពើហិង្សានៅក្នុងគ្រួសារនៅកម្ពុជាពួកគេក៏បានលើកឡើងអំពីការព្រួយបារម្ភអំពីបន្ទុកអសមាមាត្រដែលស្ត្រីដែលជាជនភៀសសឹកការជំពាក់បំណុលនិងបញ្ហាប្រឈមផ្នែកសេដ្ឋកិច្ចផ្សេងទៀតខ្ញុំបានដឹងអំពីបញ្ហាប្រឈមជាច្រើនដែលជនជាតិដើមភាគតិចនៅប្រទេសកម្ពុជាកំពុងប្រឈមក្នុងចំណោមបញ្ហាប្រឈមទាំងនោះគឺបញ្ហាសំខាន់គឺការលំបាកនៅក្នុងការទទួលបានកម្មសិទ្ធិស្របច្បាប់លើដីធ្លីរបស់ពួកគាត់ជនជាតិដើមភាគតិចជាច្រើនបានចំណាយពេលវេលាជាច្រើនឆ្នាំជាច្រើនទសវត្សរ៍ក្នុងការតស៊ូដើម្បីការពារដីធ្លីរបស់ពួកគាត់ពីក្រុមហ៊ុនសជីវកម្មដែលអះអាងលើដីធ្លីទាំងនោះហើយក្រុមហ៊ុនទាំងនោះត្រូវបានផ្ដល់ភាពងាយស្រួលដំណើរការនីតិវិធីនៅក្នុងតុលាការដែលមានលក្ខណៈការិយាល័យធិបតេយ្យខ្ញុំពេញចិត្តចំពោះឱកាសពិភាក្សាជាមួយនឹងជនដែលមានពិការភាពនិងសកម្មជនសិទ្ធិជនមានពិការភាពអំពីបញ្ហាប្រឈមដែលពួកគេកំពុងតែជួបប្រទះរួមទាំងជំនឿវប្បធម៌ដែលចាក់ឫសគល់ជ្រៅដែលជំរុញឲ្យមានការប្រមាថមាក់ងាយនិងភាពឯកាខ្ញុំនឹងបន្តការសន្ទនាពិភាក្សាទាំងនេះហើយពង្រីកការស្រាវជ្រាវនិងការរាយការណ៍របស់ខ្ញុំទៅលើបញ្ហាទាំងនេះនៅក្នុងឆ្នាំខាងមុខទៀតបេសកកម្មលើកដំបូងរបស់ខ្ញុំមកកាន់ប្រទេសកម្ពុជាក្នុងនាមជាអ្នករាយការណ៍ពិសេសរបស់អង្គការសហប្រជាជាតិនេះគឺបានធ្វើឲ្យខ្ញុំមានការព្រួយបារម្ភយ៉ាងជ្រាលជ្រៅសម្រាប់ជនភៀសសឹកតាមបណ្ដោយព្រំដែនជាមួយនឹងប្រទេសថៃសម្រាប់អ្នកដែលត្រូវគេជួញដូរសម្រាប់អ្នកដែលកំពុងតែជាប់ពន្ធនាគារដោយការប្រើប្រាស់សេរីភាពជាមូលដ្ឋានរបស់ខ្លួនក៏ប៉ុន្តែបេសកកម្មនេះក៏បានធ្វើឲ្យខ្ញុំមានក្តីសង្ឃឹមសម្រាប់អនាគតរបស់ប្រទេសកម្ពុជាដែរគឺក្តីសង្ឃឹមដែលកើតចេញពីការសន្ទនារបស់ខ្ញុំជាមួយនឹងអ្នកការពារសិទ្ធិមនុស្សអ្នកសារព័ត៌មានអ្នកដឹកនាំនយោបាយដែលមានគោលការណ៍ច្បាស់លាស់និងប្រជាជនកម្ពុជាដែលបដិញ្ញាចិត្តចំពោះសិទ្ធិមនុស្សអនាគតរបស់ប្រទេសកម្ពុជាគឺពឹងផ្អែកទៅលើជនទាំងនេះខ្ញុំពិតជាមានកិត្តិយសណាស់ដែលបានបម្រើការជាអ្នករាយការណ៍ពិសេស
របស់អង្គការសហប្រជាជាតិស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាហើយខ្ញុំពិតជារំភើបចិត្តចំពោះការរំពឹងទុកនៅក្នុងការធ្វើការជាមួយនឹងអ្នករាល់គ្នាស្របពេលដែលខ្ញុំបំពេញអាណត្តិការងារសំខាន់នេះ this បាទខ្ញុំសូមអរគុណ Thank you very much.